Okay, សួស្តីទាំងអស់គ្នាសួស្តីការត្រឡប់មកវិញជាមួយវីដេអូទី3របស់ខ្ញុំថ្ងៃនេះខ្ញុំបង្ហាញវីដេអូមួយគឺខ្ញុំបង្ហាញ counter ដោយប្រើ seven statement រត់ពី0រហូតដល់លេខ99ដូចបែបនេះចឹងគឺខ្ញុំចង់បង្ហាញគឺវារត់ពីលេខ0រហូតទៅដល់លេខ99ហើយវារត់ពី0ឡើងទៅវិញអូខេអញ្ចឹងមុននឹងយើងដឹងរបៀបវាត្រូវការដឹងកូដរបស់វាជាមុនអញ្ចឹងកូដរបស់វាដូចខ្ញុំនិយាយការវីដេអូរបស់ខ្ញុំការវីដេអូរបស់ខ្ញុំការពីមុនអញ្ចឹងគឺខ្ញុំសរសេរនៅក្នុងកម្មវិធី arduino.cc អញ្ចឹងនេះគឺជាកូដរបស់វានេះគឺជាកូដរបស់វាយើងត្រូវការតាមវាហើយនេះខ្ញុំរៀបចំជាស្រេចតែម្ដងហើយយើងត្រូវការ save void setup គឺយើងតាមវាជា output ទាំងអស់និង void loop អូខេអញ្ចឹងនេះគឺជាកូដរបស់ seven statement ដែលរត់ពី0រហូតដល់99តោះមកខ្ញុំនឹងបង្ហាញរបៀបតសិកនៅក្នុងកម្មវិធី Proteus តែម្ដងជាងចូលកម្មវិធី Proteus មកអូខេអញ្ចឹងយើងប្រើជាមួយ Arduino ទៅដែរហើយយើងត្រូវការអីគេយើងត្រូវការ resistor ហើយយើងត្រូវការ seven statement អញ្ចឹងយើងអាចជ្រើសរើសបាន seven statement okay សូមជ្រើសរើសយក seven statement មួយនេះអញ្ចឹងយើងត្រូវការត Arduino របស់យើងមួយមកបន្តមកយើងត្រូវការជ្រើសយក seven statement ទៀតនៅទីនេះមួយហើយយើងត្រូវការតជើងលេខ8មកជាប់ជាមួយជើង A របស់ seven statement របស់យើងជើងលេខ7ជើង B អានេះយើងចង់ដូរជើងសេចក្ដីរបស់យើងទៅលើតាមការសេកូដរបស់អ្នកទាំងអស់គ្នាជាងយើងត្រូវការប្រើ resistor យើងអាចត្រឡប់វាមកជាងត្រូវការតមកជាប់ជើងលេខ12តាមការសេកូរបស់យើងនេះគឺជាដូចខ្ញុំតាមនៅក្នុងកូដរបស់យើងខ្ញុំតាម power 1និង power 2អូខេអញ្ចឹងយើងត្រូវការដូរ resistor យើងដាក់220 volt អូខេអញ្ចឹងយើងត circuit ដូចរាល់ជាស្រេចហើយអញ្ចឹងយើងត្រូវការបញ្ចូលកូដយើងត្រូវគ្រាន់តែយើងចុចទៅលើ board Arduino របស់យើងចំនួន2ដងคลิกទៅវា2ដងហើយយើងជ្រើសយកកូដរបស់យើងដើម្បីដាក់ចូលទៅក្នុង Arduino ដើម្បី run នៅក្នុងកម្មវិធី Proteus ហ្នឹងអូខេអញ្ចឹងខ្ញុំ run អូខេអញ្ចឹងគឺវា load ពី0រហូត0រហូតដល់99ហើយនឹងវា set ពីដើមមកវិញពី0រហូតដល់99ទៀតអូខេដូចអ្នកអស់មើលអញ្ចឹងគឺវា load រហូតដល់91វា load វា0មកវិញអូខេអញ្ចឹងវីដេអូរបស់ខ្ញុំសូមបញ្ចប់ប្រិនហ្នឹង
chẳng nè để cho mới cũng phải chui cho subscribe lên hàng cầu phố. Ok chẳng video nhóm cứ xong mình chọc trong lần.